ចង់បានឯណាណែជុំដល់ស្អែកនោះរំលោភហើយបានតែទេហៅពួកអាមរំលោភថែមទៀត ហើយអាទុំមកចុះមកក្រោមដើម្បីនៅក្នុងសិនណាទាំងរឿងមិនអីមកអាទុំយ៉ាងមកទៀតវាអញ្ចឹងអាទុំណាទៀតវាសង្ស័យថាមួយដែរ អូនអូន មើលអាស្គាល់យ៉ាងម៉េច បាទហើយយកប្រហែលណា បាទ ហើយ23ឆ្នាំចាស់បងអត់ណែ បាទអូឥឡូវនោះមកចាស់ផ្ទះគាត់ បងឯង26ឆ្នាំហើយអូអញ្ចឹងអ្នកផងមានប្រពន្ធកូនហើយដែរបាទអញ្ចឹងដំបូងឡើយគឺហៅមកផឹកស៊ីជាមួយនឹងនេះនេះបាទក៏បងអនឯងសបងទៅក៏លេងទៅក៏អាវវាទៅសកម្មភាពរំលោភយ៉ាងមកទៅបាទអញ្ចឹងពីមុនមកគឺយើងតំណតំណងគ្នាគឺស្គាល់គ្នាដែលតែអ្នកក្នុងភូមិទេបាទឲ្យវាធ្វើសកម្មភាពរបស់ណែទៅលើបងបងឯងហ្នឹងគឺគាត់បានគម្រាមកំហែងយ៉ាងម៉េចណាដែរបាទវាថាយ៉ាងម៉េចខ្លះ អូនោះអឺអូនស្រីបងសុំសួរតិចបានទេអូនជនក្នុងគ្រួដែលត្រូវគេមលោបហ្នឹងត្រូវមកជាមួយនឹងអូនស្រីដែរត្រូវបងស្រីបកើតផងអូនស្រីគាត់អឺឥឡូវនេះគាត់នៅណាដែរអឺចេះថាអឺបងស្រីបោះប្អូនហ្នឹងគឺនៅខាងលើនឹងនៅឡើយទេអញ្ចឹងហើយចោតជនដៃដល់អូនអ្នកដែលជនដៃដល់នៅហ្នឹងដែរអូនមានដឹងព័ត៌មានខ្លះខ្លះហេដែលពាក់ព័ន្ធជាមួយនឹងករណីខាងលើហ្នឹង អឺក៏ខ្ញុំពីមកស្អាតមកមកខ្ញុំលើបងស្រីខ្ញុំខំមកខាងក្រៅខ្ញុំចឹងណា ហ្នឹងហើយ ហើយគាត់ធ្វើការនៅប្រទេសទេចិនខាងថៃហ្នឹង ចាំមែនថាផ្ទះជនសង្ស័យដែលធ្វើសកម្មភាពរំលោភហ្នឹងគឺនៅកន្លែងផ្ទះជួលខាងលើនេះហើយហើយតបងឡើយគាត់ប្រាប់អូនថាយ៉ាងម៉េចខ្លះ ចាំថាណាចាំលោកអត់តងយើងសាន់ចាំចាំវាមកបាយទៀតចឹងណាហើយគាត់ខាត់ទទួលយកបានទេ ហើយពេលហ្នឹងគាត់ស្វឹងឬក៏យ៉ាងម៉េចដែរអូនឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទលោកធ្វើការឲ្យប្អូនស្រីរបស់ជនរងគ្រោះបាទចូលទៅខាងក្នុងដើម្បីច្អល់បង្ហាញបាទថាតើបន្ទប់មួយណាដែលបន្ទប់របស់ជនសង្ស័យដែលធ្វើសកម្មភាពបាទរំលោភបាទហៅលួងលោមបាទពីម្ដុំព្រៃទាមកហើយមកដល់ត្រង់ចំណុចនឹងកំនេះដូចជាទឹកដីពងទឹកហ៎បងនេះពងទឹកខណ្ឌកោបាទដើម្បីមកធ្វើការអឺហូបចុកបាទជុំគ្នាដល់គេពេលខាងស្រីបាទស្វឹងទៅក៏បានធ្វើសកម្មភាពបាទរំលោភបាទទៅលើប្អូនស្រីជនរងគ្រោះបាទប្អូនស្រីជនរងគ្រោះហើយបានសម្រេចហើយក៏បានទេហៅមិត្តភ័ក្ដិហ្នឹងមកបន្ថែមទៀតបាទមកធ្វើសកម្មភាពហ្នឹងបន្ថែមទៀតបាទទៅលើប្អូនស្រីជនរងគ្រោះតែឥឡូវនេះគឺជនរងគ្រោះគឺនៅខាងលើនៅឡើយទេបាទជាមួយនឹងជនសង្ស័យណាឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទលោកឡើងទៅខាងលើដើម្បីធ្វើអឺធ្វើការអឺហៅបាទនឹងរំដោះបាទជនរងគ្រោះចេញមកខាងក្រៅបាទផងដែរហើយអត់ដឹងថាអឺជនរងគ្រោះជនរងគ្រោះរួមជាមួយនឹងជនសង្ស័យនៅបន្ទប់ជាន់ណាណាបាទឥឡូវនេះគឺបានបង្កជាផ្អាខ្លាំងមែនទែនដល់បងប្អូនជីវរដ្ឋរួមជាមួយនឹងខាងកម្លាំងសមត្ថកិច្ចបាទលោកចុះមកដល់ក្នុងទីតាំងឡៃកថេតដែលនៅតាមបណ្ដោយនឹងផ្លូវបេតុងបាទក្នុងសង្កាត់ពងទឹកខណ្ឌកោរាជធានីភ្នំពេញបាទឥឡូវនេះគឺប្អូនរបស់ជនរងគ្រោះគឺនៅខាងលើហើយបាទឡើងទៅដល់ខាងលើហើយបងប្អូនអ្វីដែលសំខាន់ហ្នឹងគឺបាទប្រលួងហើយបាទប្រលួងហើយមកផឹកបាទជុំគ្នានៅបន្ទប់ជួលបាទរបស់ខាងប្រុសហើយក៏ត្រូវបានពេលដែលផឹកបាទស្វឹងហ្នឹងអឺក៏ តាមបញ្ជាក់ពីបងស្រីរបស់គាត់ថាមកពីព្រៃទាបាទលងលងបងស្រីគាត់មកព្រៃទាហើយបងស្រីគាត់ហ្នឹងទៅតែមកពីស្រុកហ្នឹងទេបាទមកពីស្រុកបានប្រហែលថ្ងៃប៉ុន្តែដោយសារតែអាតុងហ្នឹងគឺជាអ្នកស្រុកអ្នកភូមិជាមួយនឹងគ្នាណាបាទអញ្ចឹងក៏អាតុងហ្នឹងហៅបាទអាតុងហ្នឹងហៅមកបាទអញ្ចឹងក៏ព្រមមកតាមអាតុងទៅនឹកឃើញថាមិត្តភ័ក្តិអឺអ្នកភូមិផងលបងជាមួយនឹងគ្នាក៏មកតាមអាតុងបាទលេខស្រាប់តែមកតាមអាតុងក៏មានការហូបស្រាអស់4កំប៉ុងបាទពេលដែលហូបអស់4កំប៉ុងហើយគឺអាតុងនឹងធ្វើសកម្មភាព អឺអឺរំលោភបាទទៅលើនារីរងគ្រោះវិញតាមបញ្ជាក់ពីអឺប្អូនស្រីរបស់គាត់ហ្នឹងណាបាទរំលោភទៅលើបងស្រីរបស់គាត់ហើយក៏តទេហៅពួកម៉ាក់បាទម្នាក់ទៀតមករំលោភបន្ថែមបាទហើយបន្ទាប់មកហ្នឹងប្អូនស្រីហ្នឹងគឺបាទគាត់ចង់មកផ្ទះវិញដើម្បីប្តឹងសមត្ថកិច្ចប្តឹងអីចឹងណាបាទប៉ុន្តែប្រហែលជាអាតុងហើយនឹងមិត្តភក្តិហ្នឹងដឹងខ្លួនមិនដឹងក៏អត់ឲ្យប្អូនស្រីហ្នឹងចេញពីបន្ទប់ហ្នឹងទេបាទអូ បាទបងជនបាទអូយកបានទេបាទបងជន មិនផ្ទះហ្នឹងទេក្រុមយៈត្រឡប់ បាទអរជនឥឡូវនេះគឺបងស្រីគាត់ថាអត់លើផ្ទះហ្នឹងទេ បាទ ឥឡូវនេះគឺកំពុងតែដើររកបន្ថែមទៀតបាទផងដែរបាទនៅក្បែរនឹងទីតាំងកន្លែងកាត់ហេតុនៅតាមបណ្ដោយផ្លូវបេតុងបាទសង្កាត់ពងទឹកខាងកោរាជធានីភ្នំពេញខាងលើឥឡូវនេះគឺបានមកកចាប់អាខ្លាំងមែនទែនដល់បងប្អូនជាពលរដ្ឋបាទរួមជាមួយនឹងមេភូមិបាទសមត្ថកិច្ចអីហ្នឹងគឺបានចុះមកដល់ទីតាំងកន្លែងកាត់ហេតុអស់ហើយបាទដើម្បីធ្វើការជួយបាទជនរងគ្រោះចេញមកខាងក្រៅហើយនឹងខាត់បាទទៅលើជនរងស័យដែលធ្វើសកម្មភាពដើម្បីយកទៅផ្ដន្ទាទោសតាមនីតិវិធីច្បាប់បាទផងដែរហើយតាមការបញ្ជាក់មកគឺបងស្រីជនរងគ្រោះបាទបងស្រីជនរងគ្រោះដូចជាទៅនឹងមកពីស្រុកមកមកបានប្រហែលបាទទៅមកពីស្រុកកណ្ដាលហ្នឹងប្រហែលជាប្រហែលថ្ងៃនេះទេបងប្អូនបាទប្រហែលថ្ងៃហ្នឹងទេហើយហើយរហូតដល់តែបាទហើយជនសង្ស័យហ្នឹងតាមការបញ្ជាក់គឺជាអ្នកស្រុកភូមិមួយគ្នាបាទស្រុកភូមិមួយគ្នាដែលស្គាល់គ្នាអញ្ចឹងទៅក៏សម្រេចចិត្តថាមកហូបចុកបាទជាមួយនឹងគ្នាហើយរហូតដល់ទៅពេលដែលហូបចុកហើយហើយរហូតដល់តែមានការធ្វើសកម្មភាពបាទទៅលើនារីជនរងគ្រោះបាទរំលោភបាទបានសម្រេចហើយបែរជាទេហៅមិត្តភ័ក្តិបាទមករំលោភបន្ថែមទៀតហើយឥឡូវនេះគឺនេះបងអូនស្រីខាងលើនេះមិនមែនជនរងគ្រោះណាបាទសូមបញ្ជាក់បាទបងអូនស្រីខាងលើនេះគឺជាបងអូនស្រីបាទបង្កើតរបស់ជនរងគ្រោះបាទដែលត្រូវជនរងស័យបាទពីរនាក់ហ្នឹងបានធ្វើសកម្មភាពបាទរំលោភហើយនឹងធ្វើសកម្មភាពបាទរំលោភបានសម្រេចម្ដងហើយបែរជាទេហៅមិត្តភ័ក្តិបាទមកបន្ថែមទៀតហើយឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទមូលដ្ឋានលោកបានចុះមកដល់នៅទីតាំងកន្លែងកថាដែរដើម្បីឲ្យធ្វើការជួយរំដោះទៅលើបាទដើម្បីអឺធ្វើការរំដោះបាទជនរងគ្រោះបាទមកខាងក្រៅដោយសារតែឥឡូវជនរងគ្រោះបាទនៅជាប់ជាមួយនឹងនៅជាមួយនឹងអឺជនសង្ស័យនៅឡើយទេឥឡូវនឹងសូម្បីតែមេភូមិបាទមេភូមិមេអីនេះគឺបានមកដល់ទីតាំងកន្លែងកថាដល់ហើយហើយសមត្ថកិច្ចបាទមូលដ្ឋានបាទអឺក៏លោកបានចុះមកដល់នៅទីតាំងកន្លែងកថានេះផងដែរដើម្បីធ្វើការជួយសង្គ្រោះបាទទៅលើជនរងគ្រោះ ដែរប៉ុន្តែមិនដឹងថាផ្ទះហ្នឹងគឺមួយមិនមែនទេណាអធិស្ឋានណា បាទនៅទីតាំងកន្លែងកថាហ្នឹងគឺនៅផ្លូវបេតុងបាទក្នុងសង្កាត់ពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញបាទជុំវិញករណីខាងលើនេះយើងអត់ទាន់ដឹងថាអឺនៅត្រង់ចំណុចនឹងផ្ទះកន្លែងណានៅឡើយទេឥឡូវខាងកម្លាំងសមត្ថកិច្ចដើរទៅវិញទេបាទជនបាទសមត្ថកិច្ចដើរទៅវិញទេ កំពុងតែនិយាយទៅកាន់ជាមួយនឹងការជនរងគ្រោះតែម្ដង ផ្ទះជនរងគ្រោះត្រូវបានជនសង្ស័យពីរនាក់ចាក់រំលោភមកបាទប្រិមត្តយើងទៅអានោះមិនដឹងទេប៉ុន្តែគាត់គាត់បាទអូនសង្ស័យពីបន្ទប់គាត់គាត់បានបាទចូលជនខាងក្រៅ បាទឥឡូវនេះ សមត្ថកិច្ចបានប្រិមត្តយើង ទាំងកម្លាំងអាវុធណាបាទក៏ចុះមកដូចគ្នាផងដែរបាទដោយសារតែ បងប្អូននេះមើលលើ PM ក៏មកដល់បងប្អូននេះបាទអត់កងទេ ឥឡូវកងរាជវត្ថាតបាទក៏លោកបានចុះមកដល់នៅទីតាំងកន្លែងកថាឥឡូវខាងកម្លាំងសមត្ថកិច្ចបាទមូលដ្ឋានលោកកំពុងតែធ្វើការដើរទៅរកកន្លែងដែលទីតាំងដែលរបស់ជនរងគ្រោះដែលនៅ គាត់សង្ស័យនៅបន្ទប់ជនរងគ្រោះដែលពាក់ព័ន្ធករណីរំលោភបានសម្រេចបងប្អូនបាទ បាទនេះសំប្រិមបានឃើញប្រិមបានឃើញគឺខាងកម្លាំងសមត្ថកិច្ចបាទលោកកំពុងតែនិយាយទូរស័ព្ទបាទជាមួយនឹងអឺបាទជនរងគ្រោះបាទដើម្បីស្វែងរកទីតាំងរបស់ជនរងគ្រោះដែលនៅបច្ចុប្បន្ន ឡាទល់មុខគ្នាឡា បាទឥឡូវនេះគឺខាងជនរងគ្រោះ បាទលោកអឺបានកំពុងតាក់ទងជាមួយនឹងខាងកម្លាំងបាទសមត្ថកិច្ចដើម្បីឲ្យស្វែងរកទីតាំងហើយដោយសារតែមានតែសមត្ថកិច្ចទេដែលគាត់ច្បាស់បាទទីតាំងនៅកន្លែងណាបាទសមត្ថកិច្ចបានមកដល់ហើយបងជនបាទសមត្ថកិច្ចដើរទៅខាងក្នុងហើយបាទដើរចូលទៅខាងក្នុងហើយហើយដែលឥឡូវនេះគឺដែលជនរងគ្រោះបាទតែគាត់តាក់ទងជាមួយនឹងខាងកម្លាំងសមត្ថកិច្ចហ្នឹងគាត់បញ្ជាក់ថាផ្ទះបខៀវហើយដែលមានទីតាំងហ្នឹងគឺទល់មុខនឹងផ្ទះវិឡាដែលទល់មុខគ្នាឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទលោកចូលទៅខាងក្នុងហើយបាទប្រជាជនឥឡូវនេះគឺអឺសមត្ថកិច្ចបាទឡើងទៅខាងលើហើយដើម្បីឲ្យស្វែងរកបន្ទប់បាទសមត្ថកិច្ចនៅខាងលើបាទប្រជាជនបាទសមត្ថកិច្ចនៅខាងលើបាទនេះ ហ្នឹងបងប្អូនបន្ទប់ហ្នឹងឯងបាទបន្ទប់ហ្នឹងបងប្អូនបាទបាទជនក្នុងបន្ទប់ហ្នឹងឥឡូវចាំមើលយ៉ាងម៉េចទៀតបងប្អូនបាទ កោះកោះទ្វារផ្ទះបាទឥឡូវនៅខាងលើបាទ អូអាតុងមិនឈរមើលមួយថ្ងៃហ្នឹង អាអាតុងនៅហ្នឹងឯងអាតុងហ៎ណាមួយណាតុងវិញអាតុង អាតុង អាតុងឯងអាតុងមែន អូនេះបងប្រជាជនបាទជនឯដល់ តុងអត់ទេ តុងអាតុង ហ៎យ៉ាឯងឈ្មោះតុងកូនគេអត់ហាតុងឯងឈ្មោះតុងហ្នឹងយ៉ាអត់ដឹងទេ បងបន្ទប់មួយណាបន្ទប់ឈ្មោះតុង បាទឥឡូវខាងកម្លាំងសមត្ថកិច្ចបាទខាត់ហើយបងប្រជាជនបាទសមត្ថកិច្ចខាត់ចំមកខាងក្រោមហើយបាទហើយសំបីតែជនក្នុងគ្រោះឥឡូវនេះគឺខាង អូមិនចុះក្រោមម្នាក់អាមកដល់មែនដើរដើរមកដល់មែន អូបងប្រជាជនឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទខាត់បានម្នាក់ហើយម្នាក់ទៀតដូចជាអឺរត់រត់កិច្ចបាទមិញថាចោះកិច្ចបាទមួយសន្ទុះធំដែរហើយបាទអញ្ចឹងខាងកម្លាំងសមត្ថកិច្ចបាទឥឡូវនេះដូចជាអឺធ្វើការខាត់បានជនសង្ស័យម្នាក់បាទដូចជាខាត់បានជនសង្ស័យម្នាក់ បាទឥឡូវតើបាត់ម្នាក់ហើយចាក់សាក់ បាទរហូតម្នាក់ហើយនឹងខាត់បានម្នាក់ហើយឥឡូវខាងកម្លាំងសមត្ថកិច្ចដូចជាយកចោះមកខាងក្រោមហើយបាទដូចជាយកចោះមកខាងក្រោមហើយបាទបងជនបាទសម្រាប់បាទសម្រាប់ជនរងគ្រោះយើងអត់តន់ថាជនសង្ស័យមួយណាឲ្យប្រកាសនៅឡើយទេអូ បាទនឹងហួតហួយអាតុងឯងហួតហួយអាណាគេ អឺធុនតុងអត់ហួយតុង អាធុនក៏អាតុង អាតុងហ្នឹងអាធុននេះ បាទឥឡូវខាងកម្លាំងសមត្ថកិច្ចបាទគាត់ចោះមកហើយ អូមកដល់ បាទនេះហើយបងជនបាទនេះហើយបងជនខាងកម្លាំងសមត្ថកិច្ចបាទការខាត់បានម្នាក់អីយកទៅយកទៅប៉ុស្តិ៍ដើម្បីធ្វើការសាកសួរបាទជំវិញករណីខាងលើនេះផ្ទាល់តែម្ដងឥឡូវនេះខាងកម្លាំងសមត្ថកិច្ចបាទខាត់ហើយ អាតុងឥឡូវត្រូវបានកម្លាំងប៉ូលីសយកទៅប្រិមិត្តបាទ សំទោសមកបើ បាទនេះហើយបងជន បាទតុងមែនណាណៃឈ្មោះទេនេះចាំបើចាំថាតុងណាណៃឈ្មោះតុងហ្នឹងណៃចាំថាណៃអូខេ បាទនេះអូជនឥឡូវខាងកម្លាំងសមត្ថកិច្ចបានការខាត់ជនសង្ស័យម្នាក់បាទយកទៅហើយអត់តន់ដឹងច្បាស់ថាឈ្មោះអីឲ្យប្រកាសនៅឡើយទេបាទហើយតាមការបញ្ជាក់មកគឺដូចជារត់គេចបាទរត់គេចពីកន្លែងកាន់ខែម្នាក់បាទឲ្យគេចចេញទៅបាត់ហើយហើយដូចជាជនរងគ្រោះនៅខាងលើនៅឡើយទេបាទសម្រាប់ជនរងគ្រោះហើយឥឡូវខាងកម្លាំងសមត្ថកិច្ចបាទលោកនឹងមានវិធានការបន្តទៀតបាទជុំវិញករណីខាងលើហើយសម្រាប់នារីជនរងគ្រោះគឺយើងអត់តន់ដឹងថាយ៉ាងម៉េចទេបាទឥឡូវខ្ញុំសុំឡើងទៅខាងលើបន្តិចទេបងប្អូនបាទអធិស្ឋានបង ថាវានៅនេះឯងទេហើយយើងក៏មិនដឹងស្មានថាវាធ្វើបាញ់នឹងអ្នកយើងទេណា បាទបាទបាទ ហើយយើងចូលតចូល អូនេះបងជនបាទជនឥឡូវនេះគឺសម្រាប់ជនរងគ្រោះនៅខាងលើនេះនៅឡើយទេខាងកម្លាំងសមត្ថកិច្ចបាទសមត្ថកិច្ចលោកនៅធ្វើការអឺហៅជនរងគ្រោះបាទទៅប៉ុស្តិ៍ដើម្បីធ្វើការសួរនាំនឹងបាទនេះប្រជាជនឥឡូវខាងកម្លាំងសមត្ថកិច្ចបាទនាំខ្លួនទៅហើយនេះប្រជាជនបាទសកម្មភាពពីខាងលើបាទដែលសមត្ថកិច្ច ទៀតរបស់អាទុំត្រូវបានសមត្ថកិច្ចយកទៅប្រិមិត្តបាទអូបងបាទសូមអរគុណបងអូនស្រីបងអូនជាជនរងគ្រោះដែលត្រូវបានអាទុំនឹងគ្នាអាទុំធ្វើការរំលោភបុកមុននេះបងអូនអូនអាចជម្រាបបានទេតើវាធ្វើយ៉ាងម៉េចសកម្មភាពយ៉ាងម៉េចខ្លះនៅពេលដែលយកបងអូនមករំលោភណាបងអូន ខ្ញុំដេកលក់មកប្រាំទៅស្រាប់តែអ្នកឡើងអាឆ្លងវាឆ្លងក្រៅខ្លួនទៅវាផ្លាត់តែធ្វើសកម្មភាពលោកខ្ញុំ5ម្នាក់ទៀតវាចាប់អោបខ្ញុំពីខាងចេះហើយវាថាកុំឲ្យខ្ញុំមាត់កុំឲ្យខ្ញុំស្រែកស្រែក ហើយឲ្យឲ្យវាអូសកាឡាបងអូនមិនបញ្ច្រកគ្រឿងសង្វឹងបងអូនយ៉ាងម៉េចបាននាំបងអូនមកដល់បន្ទប់ជួលនឹងធ្វើការរំលោភបោកបានហ្នឹងបង អាមួយឈ្មោះអាតុងហ្នឹងវាឆាក់ទៅខ្ញុំដល់ហើយខ្ញុំក៏មកទៅហើយគេថាវាផឹកតែម្នាក់ឯងទេពេលមកខ្ញុំឃើញគ្នាវាពីរនាក់មួយនឹងទៀតថាយើងក៏មិនដែរនិយាយទៅអ្នកណាណាហើយដែរតែហើយវាថាខ្ញុំថាជួយខ្ញុំទៅទូខ្ញុំទៅមកម៉ោង10ទៅជួយខ្ញុំដល់វាហើយវាថាអឺដេកជួយទៅហើយនំយើងផឹកទៅម៉ោងមានវាម៉ោងពោះម៉ោង10ម៉ោង7:11ហើយហើយទៅដល់ម៉ោង11ទៅ ហើយមកដល់វាគំរាមវាសម្លុតបងអូនយ៉ាងម៉េចខ្លះដែរមុនពេលរំលោភបោកទៅលើបងអូនណាបង សម្បត្តិវាឲ្យយើងដេកដេកទៅខ្ញុំជាប់មើលគេធ្វើហូបគឺថាបាត់ស្រាប់ដេកទៅស្អែកយកធ្វើការអត់អត់តន់អត់តន់ធ្វើការអត់តន់មកខ្ញុំក៏ដេកទៅដល់ពេលហើយខ្ញុំផឹកឲ្យនោះអស់4ប៉ុងដែរវាចេះដាក់ឲ្យខ្ញុំផឹកវាចេះចាក់ឲ្យខ្ញុំផឹកទៀតខ្ញុំក៏ផឹកដល់ពេលផឹកទៅខ្ញុំអត់ដែរផឹកស្រាទេនិយាយត្រង់និយាយផឹកគឺផឹកដែរតាមដល់ហើយ វាវាមកដល់ស្រាប់តែខ្ញុំដេកលក់មកប្រាំទៅស្រាប់តែអាមួយខ្ញុំវាធ្វើសកម្មភាពលោកខ្ញុំហើយអាមួយទៀតគេចាប់ខ្ញុំពីខាងអញ្ចឹងថាអឺកំមាត់ស្រីធ្វើអីទៅខ្ញុំស្រែកថាធ្វើចង់ដាក់ខ្ញុំធ្វើអីផ្ទះនៅចិត្តគ្នាហើយធ្វើចង់ដាក់អញធ្វើអីផ្ទះនៅចិត្តគ្នាសោះខ្ញុំនិយាយប៉ុណ្ណឹង ហើយវាក៏រំលោភអូនឯងបានសម្រាប់ទាំងពីរនាក់តែម្ដង ខ្ញុំលោកបានសម្រេច ហើយលោកបងអូនប្តឹងសមត្ថកិច្ចទេបងអូន ដល់ បាទអរគុណច្រើនណាស់បងអូនណាបងអូនមានអី5ផ្ញើទៅដល់នារីនារីផ្សេងផ្សេងដើម្បីកុំឲ្យរងគ្រោះដោយបងអូនដោយសារតែស្នាដៃអូកាឡារបស់ប្រុសព្រានមួយចំនួនហ្នឹងបងអូន តាមលោកនៅផ្ទះនៅចិត្តគ្នាតែឲ្យស្គាល់គ្នាតាម បាទប្រជាជនបានបានបានលើការបាទធ្វើការសាកសួរបាទទៅលើជនរងគ្រោះបាទដែលគាត់បាទបញ្ជាក់បាទមុននឹងពេលកាត់ហេតុបាទរហូតដល់តែធ្វើសកម្មភាពបាទរំលោភបានសម្រេចបាទនៅត្រង់ចំណុចនឹងផ្ទះជួលបាទមួយកន្លែងនេះនៅក្នុងសង្កាត់ពងទឹកបខណ្ឌកោរាជធានីភ្នំពេញដោយជនរងគ្រោះបាទដោយជនរងគ្រោះគាត់បានបញ្ជាក់ថាដំបូងឡើយគឺផឹកស៊ីជាមួយនឹងគ្នាបាទផឹកជាមួយនឹងគ្នាហើយក៏បានគាត់បានបញ្ជាក់ថាឲ្យគាត់ជូនគាត់ទៅបន្ទប់ជួលវិញបាទដោយសារតែម៉ោង10ហ្នឹងវេលាម៉ោង10យប់គឺខាងបាទបន្ទប់ជួលគឺធ្វើការបិទបិទទ្វារលបងហើយអញ្ចឹងគាត់ចូលផ្ទះអត់រួចហើយបាយជាជនបាទជនសង្ស័យឈ្មោះតុងដែលជាអ្នកភូមិស្រុកជាមួយនឹងគ្នាហ្នឹងបានបញ្ជាក់ថាបើសិនជាទៅបាទម៉ោងខ្ទង់ប្រហែលម៉ោង11ហើយគឺទ្វារបិទហើយអញ្ចឹងទៅមកសម្រាប់បន្ទប់គាត់បន្ទាប់ពីជនបាទនារីជនរងគ្រោះ បាទគាត់សម្រានលងលក់ទៅហ្នឹងអឺលេចមុខបាទជនសង្ស័យដែលឈ្មោះតុងហ្នឹងបានធ្វើសកម្មភាព បាទកំពុងតែធ្វើសកម្មភាពបាទរំលោភទៅលើ បាទរំលោភបាទរំលោភទៅលើនារីជនរងគ្រោះបាទហើយក៏បពពួករបស់ជនសង្ស័យហ្នឹងធ្វើសកម្មភាពអោបពីក្រោយបាទហើយផ្លាស់វេនគ្នាអញ្ចឹងទៅបាទប្រជាជនហើយឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទលោកក៏ធ្វើការបាទអាខាត់ជនសង្ស័យទាំងពីរនាក់យកទៅប៉ុស្តិ៍ហើយដើម្បីធ្វើការសាកសួរបាទជុំវិញករណីខាងលើហើយជនរងគ្រោះបាទនារីជនរងគ្រោះគឺនៅខាងលើនៅឡើយទេហើយខាងកម្លាំងសមត្ថកិច្ចបាទលោកក៏នឹងបាទនាំនារីជនរងគ្រោះបាទទៅដាក់ពាក្យប្តឹងនៅប៉ុស្តិ៍ហើយនឹងធ្វើការសាកសួរបន្ថែមបាទជុំវិញករណីខាងលើដែលនៅតាមបណ្ដោយដែលបង្កភាពអាហ្នឹងគឺនៅតាមបណ្ដោយនឹងផ្លូវបេតុងបាទភូសកាត់ពងទឹកខណ្ឌកោរាជធានីភ្នំពេញឥឡូវនេះគឺវត្តមានរបស់ខាងកម្លាំងសមត្ថកិច្ចមូលដ្ឋានរួមជាមួយនឹងផ្នែកបាទរួមជាមួយនឹងខាងកម្លាំងអាវុធហត្ថបាទខណ្ឌកបូលក៏លោកមានវត្តមាននៅត្រង់ចំណុចនិងទីតាំងកន្លែងកថានេះផងដែរដើម្បីធ្វើការសាកសួរទៅលើបងប្អូនប្រជាពលរដ្ឋបាទនឹងជនរងគ្រោះបាទបន្ថែមទៀតផងដែរហើយសម្រាប់ជនសង្ស័យទាំងពីរនាក់ដែលធ្វើសកម្មភាពរំលោភទៅលើនារីជនរងគ្រោះម្នាក់បាទបានសម្រេចនៅក្នុងបន្ទប់ជួលបាទនៅក្នុងបន្ទប់ជួលផ្ទះមួយកន្លែងបាទនៅភូមិនៅសង្កាត់ពងទឹកខណ្ឌកោរាជធានីភ្នំពេញខាងលើឥឡូវនេះគឺបាទបង្កជាក់បានខ្លាំងមែនទែនបាទបន្ទាប់ពីធ្វើសកម្មភាពហើយគឺនារីជនរងគ្រោះបានតាក់ទងទៅខាងប្អូនបាទប្អូនបការបស់ខ្លួនបាទបានរៀបរាប់ពីសកម្មភាពបាទរបស់អឺជនសង្ស័យដែលមានឈ្មោះថាតុងបាទដែលធ្វើសកម្មភាពបាទហើយនឹងធ្វើសកម្មភាពរំលោភបាទបូកជាមួយនឹងមិត្តភ័ក្តិរបស់ខ្លួនហ្នឹងបានសម្រេចហើយបន្ទាប់ពីធ្វើសកម្មភាពហើយគឺអត់ឲ្យជនរងគ្រោះទៅណាទេបងប្អូនបាទឲ្យជនរងគ្រោះទៅណាទេបាទហើយក៏បានឲ្យនៅនឹងនៅត្រង់ចំណុចនឹងទីតាំងខាងលើហ្នឹងឥឡូវនេះគឺខាងកម្លាំងសមត្ថកិច្ចបាទធ្វើការខាត់ហើយហើយនឹងនាំប្អូនស្រីដែលជាជនរងគ្រោះនឹងទៅដាក់ពាក្យប្តឹងនៅអប៉ុស្តិ៍ដើម្បីបន្តទៅតាមនីតិវិធីបាទផងដែរបាទជំវិញករណីគ្រួក្នុងករណីបាទខាងលើនេះយើងធ្វើការ update បន្ថែមទៅលើគេហទំព័ររបស់ Fresh ជួនបន្ថែមទៀតផងដែរព័ត៌មានលម្អិតយ៉ាងណាមិញយើងធ្វើការ update បន្ថែមទៀតបាទជូនប្រិមិត្តបាទទៅលើគេហទំព័រអរគុណប្រិមិត្តបាទសម្រាប់ចំណាយពេលវេលាក្នុងការទស្សនាការផ្សាយតាមបណ្ដាញសារព័ត៌មាន Fresh You វត្តមានខ្ញុំបាទធ្វើសេរីការបើមានកំហុសក៏ឆ្គងត្រូវប្រការនៅមួយសំរងក៏សំខាន់តាមភ័យទោសដល់រូបសម្បត្តិផងជាចុងក្រោយក៏យើងសូមអរគុណដល់ភរិយាពើមឡាបាកានិងសូមអរគុណដល់ហាងលំពេហេងហេងហាងលំពេហេងហេងនៅទីតាំងសន្តិខាងត្បូងនៃផ្សារថ្មីចម្រិតរួមនឹងក្រុមការងារក៏សូមអរគុណនិងសូមគោរពលាហើយនោះសម្រាប់នារីជនរងគ្រោះបាទប្រជាជនបាទគាត់បានសមត្ថកិច្ចបាទធ្វើការនាំចេញមកខាងក្រៅហើយបាទនេះនារីជនរងគ្រោះ បាទអូបាទ បាទនេះប្រជាជន គាត់បាន បើសិនជាវាមិនបងវាមិនដឹងណែបងដូរអីបង បាទនេះប្រជាជនឥឡូវហ្នឹងគឺខាងកម្លាំងសមត្ថកិច្ចបាននាំនារីជនរងគ្រោះទៅប៉ុស្តិ៍ដើម្បីធ្វើការដាក់ពាក្យប្តឹងបាទផងដែរបងចឹងចឹងយើងនាំនាំគាត់ទៅប៉ុស្តិ៍ដើម្បីដាក់ពាក្យប្តឹងណាបងណាបងសមត្ថកិច្ចនាំនាំនាំគាត់ទៅប៉ុស្តិ៍ដើម្បីដាក់ពាក្យប្តឹងហ៎បងបាទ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 នេះប្រជាជនបាទហើយនេះនារីជនរងគ្រោះបាទនៅខាងក្រោយនេះ បងស្រីគឺ បាទ អត់អ្នកឡងតាមឆាតតែមានឈ្មោះអាតុងហើយអាសាមូល បាទហើយគាត់ជាមួយនឹងជនបាទជនដងសៃហ្នឹងគឺជាអ្នកស្គាល់គ្នាបាទជាអ្នកស្គាល់គ្នានឹងនៅអ្នកស្រុកភូមិជាមួយនឹងគ្នាណាបាទនៅស្រុកកណ្ដាលនោះហើយរហូតដល់មកធ្វើសកម្មភាពបែបនេះបាទទាំងដែលអ្នកចិត្តខាងគ្នានៅក្នុងស្រុកភូមិមួយគ្នាមកធ្វើសកម្មភាពបែបនេះបាទយើងអត់ដឹងថាគាត់មានកំណត់បែបណាទេបាទអរគុណប្រវត្តិបាទជួយវិញកាន់នៅខាងលើយើងធ្វើការ update បន្ថែមបាទទៅលើគេហទំព័ររបស់ Fresh June បន្ថែមទៀតផងដែរវត្តមានខ្ញុំរិទ្ធធ្វើស្រីកាបើមានកំហុសឆ្គងត្រូវមកកាន់មួយសំរុងក៏សំខាន់តែភ័យទោសដល់លោកខ្ញុំអត់ផងជាចុងក្រោយក៏យើងសូមអរគុណដល់ភរិយាពកម្លាំងបាកានិងសូមអរគុណដល់ហាងលូមួយពេហេងហេងហាងលូមួយពេហេងហេងនៅទីតាំងសន្តិខាងត្បូងនៃផ្សារធំថ្មីខ្ញុំរិទ្ធរួមនឹងក្រុមការងារក៏សូមអរគុណនិងសូមគោរពលា។